រាជរដ្ឋាភិបាលកម្ពុជាតាមរយៈគណៈកម្មាធិការសិទ្ធិមនុស្សប្រកាសប្រមូលមតិយោបល់និងទស្សនៈដើម្បីអនុវត្តអនុសាសន៍ត្រួតពិនិត្យជាសកលតាមកាលវេលាកំណត់ UPR នេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់គណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាដែលចេញផ្សាយកាលពីថ្ងៃទី7ខែតុលាគេហទំព័ររបស់ការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាដឹងថាយន្តការត្រួតពិនិត្យជាសកលតាមកាលកំណត់គឺជាដំណើរការតែមួយគត់ដែលពាក់ព័ន្ធនឹងការត្រួតពិនិត្យរបាយការណ៍នៃកំណត់ត្រាសិទ្ធិមនុស្សរបស់រដ្ឋជាសមាជិកនៃអង្គការសហប្រជាជាតិទាំងអស់ UPR ក៏ជាដំណើរការមួយដែលប្រឹងប្រែងព្យាយាមសម្រេចដោយរដ្ឋដោយមានការជួយជ្រោមជ្រែងពីក្រមព្រឹក្សាសិទ្ធិមនុស្សដែលផ្ដល់នូវឱកាសសម្រាប់រដ្ឋនីមួយនិមួយដើម្បីប្រកាសពីសកម្មភាពអ្វីខ្លះដែលរដ្ឋទាំងនោះបានធ្វើដើម្បីកែលម្អស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសរបស់ខ្លួននិងដើម្បីបំពេញកាតព្វកិច្ចសិទ្ធិមនុស្សរបស់រដ្ឋទាំងនោះប្រពន្ធប្រដាលក៏លើកឡើងដែរថា UPR ក៏ជាធាតុសំខាន់មួយរបស់ក្រមប្រឹក្សាដែលក្រើនរំលឹកដល់រដ្ឋទាំងឡាយអំពីទំនួលខុសត្រូវរបស់ខ្លួនក្នុងការគោរពសិទ្ធិមនុស្សនិងការអនុវត្តឲ្យបានពេញលេញនូវសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានគោលបំណងចុងក្រោយនៃយន្តការនេះគឺដើម្បីកែលម្អស្ថានភាពសិទ្ធិមនុស្សនៅគ្រប់ប្រទេសទាំងអស់និងដោះស្រាយការរំលោភសិទ្ធិមនុស្សនៅគ្រប់ទីកន្លែងគណៈកម្មការសិទ្ធិមនុស្សកម្ពុជាប្រកាសថាមតិយោបល់និងទស្សនៈពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់ដែលលើកឡើងក្នុងសិក្ខាសាលាផ្សព្វផ្សាយនិងដាក់ឲ្យអនុវត្តអនុសាសន៍ UPR នៅថ្ងៃទី9និងថ្ងៃទី10ខែតុលាខាងមុខនេះគឺនឹងត្រូវចាត់ទុកជាធាតចូលដើម្បីយកទៅអនុវត្តជាក់ស្ដែងអ្នកនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាលោកចិនម៉ាលីនមានប្រសាសន៍ថាអនុសាសន៍ទាំងនោះគឺពាក់ព័ន្ធស្ទើរតែគ្រប់ស្ថាប័នទាំងអស់គណៈដែលអង្គភាពរបស់លោកបានបែងចែករួចហើយថាអនុសាសន៍ណាមួយត្រូវជាមួយនឹងស្ថាប័នណាជាអ្នកទទួលខុសត្រូវយកទៅអនុវត្តនោះដើម្បីធ្វើការពិគ្រោះយោបល់ជាមួយដៃគូអភិវឌ្ឍន៍សង្គមស៊ីវិលនិងភាគីពាក់ព័ន្ធទាំងអស់ដើម្បីឲ្យគាត់ចូលរួមផ្តល់យោបល់ពាក់ព័ន្ធដល់ការបែងចែកអនុសាសន៍នេះហើយជាពិសេសគឺយន្តការនៃការអនុវត្តណាថាតើត្រូវរៀបចំយន្តការយ៉ាងម៉េចដើម្បីឲ្យការអនុវត្តអនុសាសន៍ទាំងអស់នោះទទួលបានជោគជ័យហើយប្រកបដោយប្រសិទ្ធភាពខ្ពស់រួមទាំងយន្តការនៃការតាមដានត្រួតពិនិត្យដោយមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់នាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតមានប្រសាសន៍ថាកន្លងមករាជរដ្ឋាភិបាលកម្ពុជាបានអនុវត្តអនុសាសន៍ UPR បានតិចតួចហើយលោកក៏មិនរំពឹងច្រើនដែរថាស្ថាប័ននានារបស់រាជរដ្ឋាភិបាលអាចទទួលយកមតិយោបល់ពីអង្គការសង្គមស៊ីវិលដែលធ្វើការងារការពារសិទ្ធិមនុស្សដើម្បីយកទៅអនុវត្តនោះដែលសាស្ត្រាណាស់តែយើងមើលទៅវាទីលើពីបដាបដាឧទាហរណ៍តកតនៅកំណែទម្រង់ប្រព័ន្ធគលាការឲ្យទៅគលាការអីទេប៉ុន្តែយើងមិនទាន់ឃើញមានការកែប្រែឲ្យបានគលាការយើងទៅជាគលាការឯករាជ្យណាយើងមិនជារំពឹងខ្ពស់ប៉ុន្មាននេះប៉ុន្តែគាត់ថាយ៉ាងណាក៏ដោយយើងនៅតែមានទស្សនវិជ្ជានិយមថាការសិក្សាគលាហ្នឹងវាអាចនឹងជួយផ្ដល់ជាយោបល់មួយចំនួនដើម្បីដាក់ចេញជាគោលនយោបាយដើម្បីអនុវត្តទៅតាមអនុសាសន៍របស់ក្រុមប្រឹក្សាសិទ្ធិមនុស្សដែលបានលើកឡើងការត្រួតពិនិត្យរបាយការណ៍ជាសកលតាមការកំណត់របស់ប្រទេសកម្ពុជាត្រូវធ្វើឡើងក្នុងកិច្ចប្រជុំលើកទី16នៅថ្ងៃទី30ខែមករាឆ្នាំ2019កាលនោះសមាជិកអង្គការសហប្រជាជាតិបានផ្ដល់អនុសាសន៍ចំនួន198ចំណុចឲ្យកម្ពុជាប៉ុន្តែលោកកៅរមីដែលដឹកនាំគណៈប្រតិភូកម្ពុជា
ប្រកាសទទួលយកអនុសាសន៍ចំនួន173ដើម្បីអនុវត្តក្រុមប្រទេសកាន់លទ្ធិប្រជាធិបតេយ្យដោយយ៉ាងប្រទេសក្នុងតំបន់អឺរ៉ុបចាប់អារម្មណ៍ផ្ដល់អនុសាសន៍លើការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យខណៈដែលប្រទេសរកាន់របបកុម្មុយនីសដូចជាកូរ៉េខាងជើងវៀតណាមជាដើមនោះបានផ្ដល់អនុសាសន៍ឲ្យកម្ពុជាលើកស្ទួយសិទ្ធិទទួលបានការអប់រំអនុសាសន៍ដែលប្រទេសទាំងនោះផ្ដល់ឲ្យកម្ពុជាគឺលាតសន្ធឹងលើសិទ្ធិគ្រប់វិស័យរបស់សង្គមកម្ពុជាដែលរាប់តាំងពីសិទ្ធិអប់រំសិទ្ធិសេរីភាពបញ្ចេញមតិសិទ្ធិដីធ្លីនិងកំណែទម្រង់ច្បាប់ជាដើម។